ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងរស់នៅប្រទេសកម្ពុជានិងសាធារណរដ្ឋកូរ៉េនេះខ្ញុំឈ្មោះកុងមីនីមលជានិស្សិតដែលកំពុងបន្តការសិក្សានៅក្នុងទីក្រុងសេអ៊ូលសាធារណរដ្ឋកូរ៉េចាបន្តពីបានទទួលដំណឹងថាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកនឹងអញ្ជើញមកធ្វើទស្សនកិច្ចជាផ្លូវការនៅសាធារណរដ្ឋកូរ៉េក្នុងនាមនាងខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបពិតជាមានអារម្មណ៍រំភើបនិងសប្បាយរីករាយយ៉ាងក្រៃលែងព្រមទាំងសូមស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្តេចធិបតីនិងលោកជំទាវបណ្ឌិតព្រមទាំងគណៈប្រតិភូកម្ពុជាដោយនាងខ្ញុំសង្ឃឹមយ៉ាងមុតមមថាកិច្ចប្រជុំនិងជំនួបជាផ្លូវការនេះនឹងនាំមកនៅផ្លែផ្កាយ៉ាងច្រើនកកជូនមកដល់ប្រទេសកម្ពុជាក៏ដូចជាប្រជាជនកម្ពុជាគ្រប់រូបហើយជាចុងក្រោយនាងខ្ញុំក៏សូមគោរពជូនពរសម្តេចធិបតីលោកជំទាវបណ្ឌិតនិងគណៈប្រតិភូសូមប្រកបទៅដោយសុខភាពល្អបរិបូរណ៍និងសុខសន្តិភាពជាមួយនឹងដំណើរទស្សនកិច្ចនៅក្នុងពេលខាងមុខនេះចា៎សូមអរគុណ